Look, Hunsain ban, a pioneer jet mighty, doll to near gear, and Christian, micro here, and what talk them. Oh, I mean, car yul, doll pull rot, wrong crew, doll sa, took jum run, no penny. Nichi can pium near about promote rot happy bar, the cantonier gear, micro here, and what talk. I mean, car yok jet took that, choose some rule, doll car lumba, about pull rot my. One time, pillar, can pioneer moon moon, doll TMT, I mean, car yok yul, doll pull rot, jacon bumnol, knong, satan a pip, nekach long, real dal jum go, but not from boon pound. ថ្លែងពីខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃពុធនេះលោកហ៊ុនសែនបានស្នើទៅកាន់ធនាគារនិងស្ថាប័នមីក្រូហិរញ្ញវត្ថុទាំងអស់ឲ្យមានការយោគយល់ដល់ពលរដ្ឋរងគ្រោះទឹកជំនន់ដោយត្រូវបន្ធូរបន្ថយអត្រាការប្រាក់ពន្យាពេលនៃការសងប្រាក់ជាមួយគ្នានេះលោកក៏បានអំពាវនាវដល់ធនាគារនិងមីក្រូហិរញ្ញវត្ថុទាំងអស់មិនត្រូវរឹបអូសផ្ទះសម្បែងដីធ្លីនិងទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋដែលជាគោលបំណុលទាំងក្នុងដំណ
ានិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរឹបអូសទ្រព្យសម្បត្តិចំពោះជនទាំងឡាយណាដែលបំផុសចលនាឬញុះញង់មិនឲ្យមានការសងប្រាក់ទៅធនាគារក្នុងស្ថានភាពបែបនេះគណៈបកប្រជាធិបតេយ្យមូលដ្ឋានឬ GDP នៅថ្ងៃពុធនេះបានសាទរចំពោះការអំពាវនាវរបស់ប្រមុខរដ្ឋាភិបាលដើម្បីឲ្យស្ថាប័នមីក្រូហិរញ្ញវត្ថុសម្រួលដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់ក្នុងការសងប្រាក់កម្ចីនេះក្នុងសេចក្តីថ្លែងការណ៍របស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានកាលពីថ្ងៃទី18ខែតុលាគេបានអំពាវនាវទៅរដ្ឋាភិបាលឲ្យជួយគាំទ្រដល់កសិករក្នុងការស្ដារឡើងវិញនៅវិស័យកសិកម្មឲ្យសមស្របតាមសក្តានុពលរបស់តំបន់នីមួយៗដូចជាត្រៀមឧបត្ថម្ភពូជជីប្រេងសម្រាប់បូមស្រោចស្រពបន្ថែមពីនេះរដ្ឋាភិបាលធ្វើការសហការជាមួយធនាគារនិងមីក្រូហិរញ្ញវត្ថុដោយសម្រួលដល់កសិករនិងអាជីវករដែលរងគ្រោះដោយសារចំនួនទឹកភ្លៀងដូចជាការពន្យារការសងបំណុលជាដើមគណៈបកមួយនេះបានអំពាវនាវឲ្យអ្នកនយោបាយអាជ្ញាធរនៅគ្រប់ទីកន្លែងនិងពលរដ្ឋដែលមាននិន្នាការនយោបាយផ្សេងគ្នាបើកចិត្តឲ្យទូលាយដោយមិនរើសអើងនឹងទទួលយកជំនួយមនុស្សធម៌ទាំងអស់នេះកំឡុងពេលទឹកជំនន់ទឹកភ្លៀងនេះពេលបច្ចុប្បន្ននេះដោយឈលលើគុណតម្លៃសាមគ្គីភាពក្នុងនាមជាខ្មែរជួយខ្មែរ GDP សង្ឃឹមថាស្ថាប័នមីក្រូហិរញ្ញវត្ថុនឹងសហការគ្នាលើបញ្ហានេះដោយមានការចូលរួមយ៉ាងសកម្មពីអាជ្ញាធរមូលដ្ឋានក្នុងការផ្តល់ព័ត៌មាននិងក្រុមគោលដៅប្រកបដោយភាពជាក់លាក់និងទាន់ពេលវេលាសេចក្តីរាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយកាលពីថ្ងៃទី20ខែតុលាឲ្យដឹងថាគិតចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី20ខែតុលាឆ្នាំ2020នេះចំនួនទឹកភ្លៀងនៅកម្ពុជាបណ្ដាលឲ្យខេត្តចំនួន19រងផលប៉ះពាល់ក្នុងនោះមានពលរដ្ឋរងផលប៉ះពាល់មានចំនួនជាង100,000គ្រួសារឬស្មើជាង410,000នាក់ហើយពលរដ្ឋមានបានចម្លៀសមកទីទួលសុវត្ថិភាពចំនួនជាង10,000គ្រួសារឬស្មើជាង40,000នាក់ដោយឡែកពលរដ្ឋស្លាប់ដោយសារទឹកចំនួនទឹកភ្លៀងនេះមានចំនួនកើនឡើងដល់ទៅ34នាក់ហើយ